អង្គទ្រាំតន្ត្រីកររ៉េតធីដូណាលើកឡើងចំពោះកំពូលអ្នកជិតខាងពីសកម្មភាពរំខានទាំងនេះចាមានការចូលរួមផ្ដល់ជាមតិផ្សេងផ្សេងក្រោយពីតន្ត្រីកលោករ៉េតធីដូណាបានលើកឡើងពីអ្នកជិតខាងរបស់លោកដែលបានយករថយន្តមកចតមុខផ្ទះលោករាល់ថ្ងៃរហូតលោកសុខចិត្តអត់ចូលផ្ទះព្រោះមិនចង់រំខានអ្នកជិតខាងសោកនាដកម្មដែលកើតឡើងដោយសារទំនាស់បន្តិចបន្តួចរវាងអ្នកជិតខាងបានបណ្ដាលឲ្យបរិស្ត្រី2នាក់ជាគូដណ្ដឹងបានបាត់បង់ជីវិតនិងមនុស្សម្នាក់រងរបួសមិនទាន់ទាំងស្ងប់នៅក្នុងបណ្ដាញសង្គមផងស្រាប់តែថ្មីៗនេះតន្ត្រីករលោក Great Thedona បានបង្ហោះរូបភាពរថយន្តទំនើបមួយភ្ជាប់ជាមួយសាររៀបរាប់ពីកំពូលអ្នកជិតខាងរបស់លោកនៅក្នុងបណ្ដាញសង្គមថាកំពូលអ្នកជិតខាងគឺផ្ទះប៉ែតមុខផ្ទះខ្ញុំកុំឲ្យតែខ្ញុំចេញក្រៅបន្តិចដឹងតែចតមុខផ្ទះខ្ញុំភ្លាមបើមិនឡានផ្ទះគាត់ក៏ឡានភ្ញៀវគាត់ដែរយូរយូរម្ដងមិនអីទេតែនេះញឹកញាប់រាល់ថ្ងៃអតីតគុកធី3ឥឡូវមានគេមានកន្លែងផ្ញើឡានឡើងស្តង់ដាផ្ញើមួយផ្លែតអស់តែ2000រៀលអីទេម៉េចក៏មិនព្រមផ្ញើខ្ញុំសុំមិនយល់បើខ្ញុំវិញអត់មានកន្លែងចតខ្ញុំសុកចិត្តអត់ចូលផ្ទះព្រោះមិនចង់ចតរំខានអ្នកជិតខាងជាមួយការលើកឡើងរបស់តន្ត្រីកររូបនេះបានធ្វើឲ្យមិត្តភ័ក្តិនៅក្នុង Facebook បានចូលរួមបញ្ចេញមតិជាហូរហែថាដាក់ស្លាកហាមចតទៅបងស្ដីឲ្យម្ដងទៅបងតែខ្លះទៀតក៏បានដាស់តឿនថាអ្នកជិតខាងឡៅកាចកាចណាស់បងតែយ៉ាងណាលោក Great Thedona បានឆ្លើយថាបងសុំតែសុខទេមិនចង់មាត់ធំតូចមួយអ្នកជិតខាងតែគេនៅតែធ្វើធម្មតាដូចអត់មានរឿងអីកើតឡើងគួរឲ្យដឹងដែរថាលោក Great Thedona ជាអតីតតន្ត្រីករនិងជាអ្នកនិពន្ធដែលមានប្រជាប្រិយភាពម្នាក់នៅក្នុងផលិតកម្មហងមាសហើយកន្លងមកលោកក៏ធ្លាប់និពន្ធបទចម្រៀងឲ្យតារាចម្រៀងអោកសកុនកញ្ញាផងដែរចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្្នឹងចាសសូមអរគុណសូមជម្រាបលា